Channel រុក្ខជាតិឱសថធម្មជាតិសូមស្វាគមន៍ប្រិយមិត្តក្នុង YouTube ជាទីមេត្រីថ្ងៃនេះ Channel យើងខ្ញុំសូមបង្ហាញអំពីអត្ថប្រយោជន៍ត្រប់វែងអត្ថប្រយោជន៍ទី1គឺការពារប្រព័ន្ធសរសៃឈាមនិងបេះដូងត្រប់វែងជាបន្លែដែលសម្បូរដោយសារជាតិប៉ូតាស្យូមនិងសារជាតិ flavonoid ដែលជួយកាត់បន្ថយកូលេស្តេរ៉ុលអាក្រក់បង្កើនកូលេស្តេរ៉ុលល្អអត្ថប្រយោជន៍ទី2ប្រឆាំងនឹងរ៉ាឌីកាល់សេរីត្រប់វែងមានសារធាតុអង់ទីអុកស៊ីដង់ការពារកោសិកាមិនឲ្យចាស់មុនអាយុអត្ថប្រយោជន៍ទី3ជំរុញមុខងារខួរក្បាលឲ្យប្រសើរត្រប់វែងមានសារធាតុចិញ្ចឹមហ្វីតូបណ្ដេញជាតិពុលពីខួរក្បាលរំញោចខួរក្បាលឲ្យចងចាំបានល្អអត្ថប្រយោជន៍ទី4ជួយសម្រកទម្ងន់ត្រប់វែងសម្បូរដោយសារធាតុ fiber ជួយសម្រួលប្រព័ន្ធរំលាយអាហារឲ្យមានលំនឹងអត្ថប្រយោជន៍ទី5ការពារជំងឺស្លេកស្លាំងផ្លែត្រប់វែងសម្បូរដោយសារជាតិដែកក្នុងការបង្កើតគ្រាប់ឈាមក្រហមអត្ថប្រយោជន៍ទី6ជំនួយភ្នែកឲ្យភ្លឺត្រប់វែងជំនួយភ្នែកឲ្យមើលច្បាស់ល្អនិងការពារជំងឺកាតារ៉ាក់អត្ថប្រយោជន៍ទី7ពង្រឹងសុខភាពឆ្អឹងត្រប់វែងសម្បូរដោយជាតិដែកកាល់ស្យូមអត្ថប្រយោជន៍ទី8ធ្វើឲ្យសក់រឹងមាំល្អត្រប់វែងមានវីតាមីន B3 និងវីតាមីន A ជំនួយឲ្យសក់រីកលូតលាស់ល្អអត្ថប្រយោជន៍ទី9ប្រឆាំងនឹងការចាល់ជាតិទឹកក្នុងខ្លួនត្រប់វែងមានធាតុជំរុញឲ្យបញ្ចេញទឹកនោមអត្ថប្រយោជន៍ទី10ជួយព្យាបាលរលាកស្បែកដោយសារតែត្រប់វែងមានសារធាតុចិញ្ចឹមសំខាន់ដើម្បីការពាររាងកាយសូមអរគុណចំពោះការតាមដានទស្សនាសូមជួយ like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីទៀត